បើស្វាគមន៍បងប្អូនសិក្សានៅសិស្សថ្នាក់ទី7ទាំងអស់គ្នាអូខេថ្ងៃនេះយើងនឹងសិក្សាទៅលើ TypeScript 3.9.9.2 ដែលយើងសិក្សាអំពី Rith ម្ដងបាទអញ្ចឹង Rith គឺ hello ដែលសួស្ដីឬក៏ជម្រាបសួរ I'm Rith បាទខ្ញុំឈ្មោះ Rith I'm 14 and I'm from កំពង់ចាមបាទថាខ្ញុំមានអាយុ14ឆ្នាំហើយខ្ញុំមកពីខេត្តកំពង់ចាម I love after school បាទ I love after school បាទថាខ្ញុំស្រឡាញ់ក្រោយពេលរៀនបាទខ្ញុំស្រឡាញ់ក្រោយពេលរៀន because after school mean football ពីព្រោះក្រោយពេលរៀនមានន័យថាលេងបាល់ទាត់មានន័យថាបាល់ទាត់បាទអញ្ចឹងគាត់អ្វីដែលគាត់ពេញចិត្តក្រោយពេលរៀននេះគឺការចូលលេងបាល់ទាត់បាទ Manchester United បាទ Manchester United is my favorite ន័យថា Manchester United នឹងគឺជាចំណាប់អារម្មណ៍របស់ខ្ញុំបាទគឺខ្ញុំពេញចិត្តអូខេ I always play football ខ្ញុំតែងតែលេងបាល់ទាត់ I love playing football with my friend ខ្ញុំស្រឡាញ់ការលេងបាល់ទាត់ជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំ I never go swimming ខ្ញុំមិនដែលទៅហែលទឹកទេទៅលេងទឹកទេ I always play football ខ្ញុំតែងតែលេងបាល់ទាត់ I want to play football for Cambodia one day ខ្ញុំចង់លេងបាល់ទាត់នៅកម្ពុជាមួយថ្ងៃបាទអញ្ចឹងសម្រាប់Rithក៏មកដល់ទីបញ្ចប់ដែរបាទយើងសូមខិតតែអភ័យទោសផងបាទណាបដាសាយបងប្អូនតង់ចំមុះមែនតើបាទអញ្ចឹងសូមអរគុណនិងសូមគោរពលា